បាទ។ មិនក៏មិននិយាយ ហេគេនិយាយឡើយ និយាយបែរជួយមួយទូទួមកចា គ្រួសារបាន គ្រួសារជួបគ្នាវាយប៉ុណ្ណឹងរត់ដេកបាន ទិញអស់ទាំងលុយទាំងលុយ គេបញ្ជាមិននិយាយ គេនិយាយឡើយហើយ គ្រឿងម៉ាស៊ីនណា មិនគូវាយបានទេណា គ្រឿងម៉ាស៊ីនវាយបែក និយាយឡើយហើយ តែព័ត៌មាន សូមជួនដំណឹងប្លែកប្លែក ដំណឹងសួររកប្តី បាទ អឺបងស្រីម្នាក់ឈ្មោះម៉ៃម៉ៃ បាទ អាយុ80ឆ្នាំ គាត់បានបាត់ប្តីចំនួន4នាក់ បាទ។ អូ ប្តីយកក៏ច្រើនណាស់ ស្អីគេ ចំណាស់អាយុ80ឆ្នាំ បាត់ប្តីដល់4នាក់ ចេះម៉េច ចេះម៉េច ហេ ចេះមិនខុសហីមើល យាយ តែឃើញគេយកប្តី4អត់? តែឃើញអត់? ឯងស្ដាប់តទៀត អត់តែឃើញ មកកៅព័ត៌មានប្លែកប្លែកហ្នឹង លើលើលើមកចេះ គេថាតពេលធម្មតាបាត់ហើយ បាទ។ គាត់បានជម្រាបថា ប្តីគាត់បាត់តាំងពីថ្ងៃ1ខែ4 បាត់ម្ដងមួយម្ដងមួយរហូតអស់ពីស្តុក គាត់ណា ប្តីក៏មានស្តុបដែរហើយ វាមិនដែលមាន នេះបាត់ឃ្លាំងបាត់អីគេ គេយកប្រើម្ដងម្ដង ដំណឹងបាត់ចិញ្ចៀន បាទ។ អឺស្ដាប់ បាត់ជារបស់ អឺនាងខ្ញុំបានបាត់ចិញ្ចៀនពេជ្រមួយវងតម្លៃ4000ដុល្លារ បើសិនជាបងប្អូនណាបានរើបាន សូមមកប្រគល់ឲ្យនាងខ្ញុំវិញ នាងខ្ញុំនឹងប្រគល់រង្វាន់ជាកប់ចិត្ត គឺបារីចំនួនមួយកញ្ចប់ វាមិនដែលជាទៅដល់4000ដុល្លារ ជាពេជ្រហើយ តបស្នងសងគុណគេឲ្យបរិយមកកញ្ចប់ អញមិនទៅយកទេហើយ ចង់បានរបស់គេបែហ៎ ចង់បានរបស់គេបែ អាគេរើបាន រើបាន លោកឯងមិនរើក៏របស់គេនៅហ្នឹងដែរ ណែនៅស្ងៀមតិចទៅ តមកស្អី ដំណឹងរើសបានពូថៅ អូ បថៅគេ អាតគេ ល្ងាចមិញនេះ ខ្ញុំបានតរំក្នុងបាស បានរឹបបានពូថៅមួយ មិនដឹងហោះមកពីណាវើ ចំក្បាលខ្ញុំគៀបជាប់នឹងក្បាល បណ្ដាលឲ្យបែកក្បាលហូរឈាមយ៉ាងដំណំ ក្នុងពូថៅនោះបានសរសេរអក្សរថា ស្វែងរកមិត្ត។ ស្អីគេតែបើថៅជាប់បកស្វែងរកមិត្ត ចឹងខ្ញុំបាទដែលជាជនរងគ្រោះជាសម័យខ្លួន សូមស្វែងរកម្ចាស់ពូថៅដែលស្វែងរកមិត្ត បាទ មករកខ្ញុំនៅប៉ុស្តិ៍ប៉ូលីស បាទ។ អូយ ទូរទស្សន៍នេះ ដំណឹងសន្តិសុខសង្គម អឺហ្នឹងចូលចិត្ត បរិមម្នាក់ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យ ដោយសារតែការហូបមិនចេះតម បាទ។ ស្ត្រីដែលជាភរិយាបានប្រាប់អ្នកពួយយកព័ត៌មានយើងថា បរិសជាប្តីរបស់គាត់នោះគឺវិកលចរិត ពេលដែលគាត់ឡៃលើម្ដងម្ដង គាត់តែងតែហូបរបស់របរអត់ចេះតមទេ ដល់ពេលយើងពេទ្យគាត់បានវះ ពេទ្យបានប្រាប់យើងខ្ញុំថា គាត់វះបានឆែកគ្នាក្នុងពោះរបស់បរិសនោះ មានដូចជាទូទឹកកក ម៉ាស៊ីនបោកខោអាវ បាទ ម៉ូតូ បាទ សុន11មួយគ្រឿង និងចំណាប់បាយអគ្គិសនី បាទ សូមអរគុណ អូ អូយ ចេះតែផ្សាយហ្មងឯង ហើយចុះទៅម៉េចគេជាកក់ចឹងហើយតែព័ត៌មានប្លែកប្លែក ស៊ីតាំងពីទួទួនេះណា អើស៊ីបានតែគេ មើលកដោស៊ីបាន នោះស៊ីបាន ហេ បើចេះវ៉ៃ បាទ សូមជូនព័ត៌មានរន្ធត់មួយ បាទ ទាក់ទងនឹងគ្រោះធម្មជាតិ ស្ដាប់ព័ត៌ សូមជម្រាបដល់ពុកម៉ែបងប្អូនមេត្តាប្រុងប្រយ័ត្ន បាទ ថ្ងៃទី13 14 15 បាទ ក្នុងការចូលឆ្នាំតែម្ដង បាទ សូមជម្រាបថា ប្រទេសកម្ពុជាយើងនឹងមានអាកាសធាតុប្រែប្រួលយ៉ាងខ្លាំងតែម្ដង គឺថាតំបន់ខ្លះមានកម្ដៅរហូតដល់100អង្សា បាទ ក្ដៅមែនទែន ហើយតំបន់ខ្លះគឺថាត្រជាក់រហូតដល់ក្រោម0អង្សា សូមជម្រាបថា តំបន់ដែលត្រជាក់ក្រោម0អង្សានោះ បាទ គឺទូទឹកកក បាទ ហើយចំណែកដែលកម្ដៅលើ100អង្សា កន្លែងអាំងសាច់ បាទ សូមអរគុណ បាទ។ ចប់នៅ នៅ អូ នៅឯងនៅស្ដាប់ទៀត ចុះនិយាយខុសចុះ អើហើយគាត់មកតែចាក់ទូតកអាណាក៏ជឿហើយ ហើយសួរត្រូវអត់ ត្រូវអត់? វាអត់ត្រូវ អើទូទឹកកក្រោម0អង្សា ជួយពី13ចូលទូទឹកកមើល បើវិញដូចចម្លាក់ថ្មឡើយ អុយស្រាវហើយទៅយ៉ាងវិញ ហើយក៏និយាយខ្លួននេះ វិកលចរិតទៀត អឺកម្មវិធី promotion ពិសេស promotion ពិសេស ស្ដាប់ promotion ក្នុងឱកាសចូលឆ្នាំខាងមុខនេះ សម្រាប់បងបងស្រីស្រីដែលបងនិយមពិសាលីហាល បាទ សូមជម្រាបថា ពិសាលីហាលហើយសូមកុំភ្លេចពិនិត្យនៅក្នុងសម្បកលៀស ព្រោះអាចត្រូវរង្វាន់ចាប់ពី1000ដល់1លានរៀល បាទ។ អូ ឯងមួយលុយ ឯងទិញមក ចំអកថាមានរង្វាន់ហើយ បើសិនជាបងបងបាទពិសាលីហាលហើយពិនិត្យនៅក្នុងសម្បកលៀសឲ្យមានត្រូវរង្វាន់ទេ បាទ សូមកុំភ្លេចសរសេរឈ្មោះ អត្តសញ្ញាណប័ណ្ណ លេខទូរស័ព្ទ កឹបជាប់ជាមួយនឹងសម្បកលៀស រួចយកទៅបោះចោលក្នុងធុងសម្រាមរងចាំថ្ងៃចាប់រង្វាន់ បាទ។ ហើយបោះចោលធុងសម្រាមចាប់រង្វាន់ បាទ កន្លែងចាប់រង្វាន់ បាទ សូមជម្រាបថា កន្លែងចាប់រង្វាន់គឺនៅបឹងជប៉ុន បាទ។ អូ កន្លែងលូទឹកស្អុយ អូ ទៅចាប់ឡើងហ្នឹង បាទ អស់ពីព័ត៌មានផ្លែៗ ចូលដល់ព័ត៌មានមែនតើ ព័ត៌មានពិតពិត បាទ សូមជម្រាបដល់បងប្អូន បាទ ពេលធ្វើដំណើរទៅកាន់គេហដ្ឋានក្នុងការបុណ្យចូលឆ្នាំនេះ សូមបើកបរដោយប្រុងប្រយ័ត្ន គោរពច្បាប់ចរាចរណ៍ទាំងអស់គ្នា ហើយមូលហេតុដែលនាំឲ្យយើងគ្រោះថ្នាក់ចរាចរណ៍នេះគឺមានពីរចំណុច ទី1 គឺថាយើងបើកល្បឿនលឿនហួសកំណត់ ទី2 គឺយើងប្រើប្រាស់គ្រឿងស្រវឹងបើកបរ បាទ សូមអរគុណ សូមជម្រាបលា។ បាត់ឈិត បាត់ឆេតហា បានលើកទួទួទៅឯងទួទួចេះតើ។